បងយូរចាំតោះនេះចាស់ហើយណានោះចាស់នេះហើយណានោះពីចាស់ឡើងហើយនោះដាក់នេះតែនឹងមកដាក់សំងមកហើយនេះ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 ដល់លើកមិនទៅទៀតវិញមកណាឡានទៅមកវិញចុះមកដឹងទៅញ៉ាំមកហើយអមមកព្រឹកណាគេណែនាំមកតាមទៅចុះតែមិនអឺហើយទៅខាងណាអឺតែមកដាក់ក៏អាចទៅនឹងផ្លែកមកតែទីគួរក៏ហោមិនទៅនឹងសាច់ខ្លាដាក់ក៏អាចទៅស្រអាប់បានទេដាក់ស្អាតនៅពេលបរាយដីក៏ក្រាក់បរាយអូយតាក់ទៅវិញហើយមាននេះនេះលោកអូបាញ់ទឹកចូលនេះនេះវាទីចាក់អីនេះមួយថ្ងៃនេះ2ថ្ងៃហ្នឹង2ថ្ងៃ3ថ្ងៃអីបងដែរបងអាហ្នឹងលេងមិនស្រួលណាមកកន្លែងមួយនេះពងប្រមាណបន្តិចបន្តិចនឹងតដែកតអី